បាទសូមជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាជាទីស្រឡាញ់រាប់អាននិងជាពិសេសដល់ក្រុមយុវជនរបស់យើងទាំងស្រីប្រុសដែលនិយមតាមដានព័ត៌មាននៅលើបណ្ដាញសង្គម Facebook ជាទីមេត្រីទាំងនេះគឺជាទស្សនវិជ្ជាទាំងស្រុងដែលត្រូវបានថតចេញពីពហុកីឡដ្ឋានជាតិអូឡ িম্প ិកដែលជាពិធីនៃការរៀបចំទទួលដំណើរវិវត្តមកប្រទេសវិញដោយនាំមកនៅកិត្តិយសសន្តិភាពពិភពលោករបស់អាដាមហ៊ុនម៉ាណីប្រធានសហភាពសហព័ន្ធយុវជនកម្ពុជានិងជាតំណាងរាស្ត្រវ័យក្មេងមួយរូបដែលពោរពេញទៅដោយសមត្ថភាពខ្ពស់និងទេពកោសល្យខ្ពស់ដែលបានវិលត្រឡប់មកពីទទួលពានរង្វាន់សន្តិភាពពិភពលោក GUSI នៅទីក្រុងម៉ានីឡាប្រទេសហ្វីលីពីននៅក្នុងពិធីនៃការចូលរួមនេះផងដែរគេសង្កេតឃើញមានសមាជិកសមាជិកាសហភាពសហព័ន្ធយុវជនកម្ពុជាមកពីបណ្ដាខេត្តក្រុងសរុបជាង 3,000 នាក់មកទទួលជាកិត្តិយសនិងស្វាគមន៍យ៉ាងកក់ក្ដៅបំផុតជូនចំពោះអាដាមហ៊ុនម៉ាណីហើយក៏មានវត្តមាននៃការចូលរួមជាកិត្តិយសនិងអបអរសាទរយ៉ាងឃ្លាវខ្លាផងដែរពីសំណាក់លោកជំទាវឧបនាយករដ្ឋមន្ត្រីម៉ែនសំអនរដ្ឋមន្ត្រីទំនាក់ទំនងរដ្ឋសភាព្រឹទ្ធសភានិងអធិការកិច្ចនិងជាប្រធានគណៈពង្រឹងចលនាមហាជននៃគណៈកម្មការកណ្ដាលគណៈបកប្រជាជនជូនចំពោះអាដាមហ៊ុនម៉ាណីដែលជាអនុប្រធានចលនាមហាជននៃគណៈបកប្រជាជនកម្ពុជាបន្ទាប់ពីមានកិច្ចស្វាគមន៍ទទួលរាក់ទាក់ដោយភាពកក់ក្ដៅបំផុតនោះពីសំណាក់ក្រុមយុវជនកាយរិទ្ធនិងសម្លេងភ្លេងជាតិត្រហឹងអើងកងរំពងពេញស្តាតមកហើយក៏ចូលដល់ពិធីជូនបាច់ការអបអរសាទរចំពោះអាដាមហ៊ុនម៉ាណីនិងការថតរូបជាអនុស្សាវរីយ៍លោកជំទាវឧបម៉ែនសំអនក៏បានជូនបាច់ផ្កាដ៏ស្រស់ស្អាតផងដែរជូនចំពោះអាដាមហ៊ុនម៉ាណីហើយក៏មានមតិស្វាគមន៍ទៅកាន់មហាជនទាំងអស់គ្នាក៏ដូចជាទៅកាន់អាដាមប្រធានសហភាពសហព័ន្ធយុវជនកម្ពុជាដែលមានអាដាមហ៊ុនម៉ាណីជាប្រធាននិងលោកជំទាវឧបនាយករដ្ឋមន្ត្រីម៉ែនសំអនក៏បានមានប្រសាសន៍ដោយសង្ខេបខ្លីៗថាសន្តិភាពការអភិវឌ្ឍនឹងមានស្ថិតស្ថេរជារៀងរហូតនៅព្រះរាជាណាចក្រកម្ពុជាយើងតាមរយៈយុវជនសសកយករបស់យើងការទទួលពានរង្វាន់នេះ GUSI Peace Prize នេះគឺជាមោទនភាពសម្រាប់សហភាពសហព័ន្ធយុវជនក៏ដូចជាប្រជាពលរដ្ឋកម្ពុជាដែលបានចំណាយពេលខិតខំហាត់លុតដំទាំងឡាយដើម្បីចូលរួមចំណែកជាមួយរាជរដ្ឋាភិបាលមានមន្ត្រីរាជការស៊ីវិលកងកម្លាំងប្រដាប់អាវុធគ្រប់ជាន់ថ្នាក់ទាំងអស់គ្នានេះហើយដែលបានជំរុញឲ្យមានកត្តាសុខសន្តិភាពស្ថិរភាពនយោបាយអាស្រ័យដោយមានសុខសន្តិភាពនេះហើយទើបគេទទួលស្គាល់និងបានផ្ដល់ពានរង្វាន់សន្តិភាពឲ្យមកយើងបាទទាំងនេះគឺជាការថ្លែងមតិស្វាគមន៍របស់លោកជំទាវឧបនាយករដ្ឋមន្ត្រីម៉ែនសំអនដែលលោកជំទាវផ្ទាល់គឺជាថ្នាក់ដឹកនាំមួយរូបដែលសកម្មបំផុតក្នុងការងារចលនាមហាជនយើងសង្កេតឃើញច្រើនផងដែរតាមរយៈបណ្ដាញសារព័ត៌មានលើសង្គម Facebook ដូចជាតាមរយៈទូរទស្សន៍ភាសាក្តីគេថាសកម្មរបស់លោកទាវលោកទីកោតភាសាស្ងាត់ឆ្ងាយដែលចូលរួមជាមួយនឹងការដឹកនាំរបស់មុខរដ្ឋាភិបាលកម្ពុជាយើងហើយចឹងទេបាទសូមបងប្អូនអរគ្នាតាមដានទស្សនាទិដ្ឋភាពទាំងស្រុងដូចតទៅដែលខ្ញុំបានរៀបចំធ្វើការចាក់ផ្សាយជូនបងប្អូនអរគ្នាពីសកម្មភាពនៃការទទួលស្វាគមន៍យ៉ាងកក់ក្ដៅជូនចំពោះអាដាមហ៊ុនម៉ាណីប្រធានសហភាពសហព័ន្ធយុវជនកម្ពុជាដែលអាដាមបានអញ្ជើញទៅដល់ទីក្រុងម៉ានីឡាប្រទេសហ្វីលីពីនហើយក៏បានទទួលមកវិញនៅពានរង្វាន់កិត្តិយសសន្តិភាព GUSI ដែលជាពានរង្វាន់តម្លៃមនុស្សជាតិគេបានផ្ដោតទៅលើការចំណាយពេលនៅដងគតិលះបង់ជូនចំពោះសង្គមជាតិខ្លួនឯងនឹងការតម្លៃមនុស្សជាតិជាដើមបាទជាងនេះសូមរីករាយតាមដានទស្សនាដូចតទៅ
សូមអរគុណចា៎បាទអូបាទនៅសងការស្រាក់សងខាងបាទបន្តទៀតបាទចា៎បន្តទៀតសូមបងប្អូនដែលជាបងពីកាត់តាចា៎បាទបន្តទៀតបាទសូមបងប្អូនដែលជួយមកពីសៀមរាបបាទសៀមរាបណាបាទសៀមរាបគុំពីក្រុមកាយរដ្ឋតាំងពីខាងពីចូលរហូតមកដល់ចោលចូលនៃហលរបស់យើងនេះក៏មានក្រុមកាយរដ្ឋមួយក្រុមទៀតត្រៀមហើយនៅបងប្អូននៅខាងក្នុងហើយណាបាទអរគុណបន្តមកយើងនឹងមានការជាងនៅបទចម្រៀងនគររាជដើម្បីគោរពទង់ជាតិនិងភ្លេងជាតិនៃប្រជាណាចក្រកម្ពុជាសូមជម្រាបដល់អ្នកបាទសម្រាប់រំជូននៅពេលដែលយើងចាំដល់ស្វែងថាបងប្រធានបាទសូមបងប្អូនស្វែងដល់នេះគឺបងប្រធានបាទអរគុណបាទបងប្រធានបាទគឺយើងពីបងប្រធានគឺបងប្រធានទាំងអស់គ្នាចា៎បងប្រធានហើយយើងតែឲ្យបងសាទរទាំងអស់គ្នាចា៎បាទឥឡូវសូម
រត់ដើម្បីបញ្ជាក់ថាវិទ្យុបានរកໄວមកទាំងវិទ្យុដល់លោកញ៉ាជាបានចូលរួមថ្ងៃនេះពិតជាចូលរួមមកបោះសាទរយើងសូមគោរពអញ្ជើញវិទ្យុបានដល់វិទ្យុបានចំណងថាក្នុងនេះបាទដំណើរសម្រាប់ជាមួយនឹងវិទ្យុក៏ដូចជាការផ្ញើភាពទៅដល់បោះសាទរជាមួយនឹងទាំងអស់គ្នាចឹងសូមបងប្អូនផ្ដល់សំដៅជូនដល់វិទ្យុឧបនាយកប្រធានចំណងដែលខាងបងប្អូនគ្នារួមគ្នាមកជំរាបអ្នកញ៉ាលោកស្រីបងប្អូនកូនយុវជនកម្ពុជាទាំងអស់ជាទីនឹងលើកឡើងជាទីស្រឡាញ់របស់បានអញ្ញាតដល់ខ្ញុំថ្ងៃនេះខ្ញុំមិនមានមតិអ្វីច្រើនទេក៏ដូចជាក្នុងនាមរាជរដ្ឋាភិបាលកម្ពុជាដែលមានសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនជានាយករដ្ឋមន្ត្រីនៃប្រទេសជាតិកម្ពុជាក៏ដូចជាក្នុងនាមសមាជិករដ្ឋសភានិងក្នុងនាមយុវជនក្នុងសហភាពសហគមន៍យុវជនកម្ពុជាដែលមានវត្តមានមកពីគ្រប់ខេត្តរាជធានីកញ្ញាដល់ខ្ញុំសំផ្លែនៅក្នុងអរគុណយ៉ាងជ្រាលជ្រៅថ្ងៃនេះដែលយើងបានទទួលពានរង្វាន់សន្តិភាពនៅប្រទេសហ្វីលីពីនដែលបាននាំមកតាមរយៈឯកឧត្តមភូមិនីប្រធានសហភាពសហព័ន្ធយុវជនកម្ពុជានិងសមាជិករដ្ឋសភានៅខេត្តកំពង់
Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ
តាមពិតទៅនិយាយតាមត្រង់គឺនៅលើឆាក UCC Spice បើសិនមិនអត់មានភ្លេងបន្តិចគាត់ទៅចុះមកដល់ភ្លេងនេះមកគឺអត់ដឹងអារម្មណ៍ថាទៅគឺយ៉ាងណាទៅលើឆាកអន្តរជាតិទីមួយខ្ញុំសូមបញ្ជាក់ផងដែរថាពេលយើងទៅនេះគឺយើងទៅជាក្រុមការងារវិញដល់គឺអត់មែនពឹងផ្អែកទៅលើថ្នាក់ដឹកនាំមួយទេម្សិលមិញគឺមានបងប្អូនសិស្សសាស្ត្រមកពីសាកលវិទ្យាល័យ New Era នៅម៉ានីឡាតែគាត់បានជួបខ្ញុំថាតើទទួលអាយដមផ្ទាល់គឺអត្ថន័យយ៉ាងណាគាត់ជាថ្នាក់ដឹកនាំខ្ញុំបានបញ្ជាក់ប្រាប់គាត់វិញថាថ្នាក់ដឹកនាំបើសិនជាគ្មានការចូលរួមហើយគ្មានការខំប្រឹងប្រែងចេញមកពីកម្លាំងនឹងក្រុមការងារនេះទេយើងមិនអាចសម្រេចបានអ្វីដែលជាការងាររួមនឹងទៅគោលដៅបានទេមិនអាចរឿងលាក់ទ្ររែកឬក៏សម្រាប់បានការងាររបស់ទីត្រូវការក្រុមការងារតែក៏សូមឈ្នះការងារផងដែរគឺខ្ញុំសូមចូលរួមបើសិនជាអ្នកមកនេះអាចចូលរួមជាមួយខ្ញុំបានក៏អរសាទរដល់សមាជិកសមាជិកានៃក្រុមការងារក៏ដូចជាបងប្អូនអ្នកសម្ដែងតំណាងឲ្យរាជាណាចក្រកម្ពុជាយើងនៅឯនេះ UCC Spice ដែលពួកគាត់ក៏ស្អែកបានបានរបស់នោះប៉ុន្តែយើងទៅទីនោះតំណាងឲ្យរាជាណាចក្រកម្ពុជាជារួមហើយយើងតំណាងយើងបានអាហារហើយតាមរូបភាព post របស់ខ្ញុំមួយគឺថាយើងបានបញ្ជាក់ថាកម្ពុជាអាចជឿជាក់លើក្រុមការងារ UCC 6យ៉ាងទៀតបានហើយយើងថ្ងៃនេះគឺគួរសមនឹងសម្រាប់ថាគឺជាចំណុចមួយតែការសម្ដែង8នាទីរបស់បងប្អូនគឺបានបង្ហាញពីភាពអស្ចារ្យមួយគឺគំនិតមួយដល់គណៈកម្មការដូចជាលើក្នុងសាលUCC Spice នៅក្នុងនោះហើយក៏ខ្ញុំសូមជឿការនេះព្រោះអ្វីដែលជាពីរបស់ UCC Spice ខ្ញុំសូមរំលឹកដល់បងប្អូននេះដែលគាត់ឯងបានមកយើងបានខំប្រឹងប្រែងតែធ្វើមិនភ្ជាប់ Skype ដើម្បីឲ្យគាត់បានសិទ្ធិហើយបានអបអរសាទរជាមួយគ្នាដែរក៏ជាលក្ខណៈបច្ចេកទេសក្នុងការលំបាកតាមជីវិតតែក្នុងពេលនេះគឺខ្ញុំសូមថ្លែងអំណរគុណដែលកក់ក្ដៅមែនតែតាមពិតអត់មានសម្ដីណាដែលអាចនិយាយបានទេអត់មានសម្ដីណាដែលអាចបង្ហាញនៅអារម្មណ៍របស់ខ្ញុំទេព្រោះថាវាអត់ដែរមានអ្វីទាំងអស់គឺធ្លាប់តែខំប្រឹងប្រែងជាក្រុមការងាររៀបចំព្រឹត្តិការណ៍ដើម្បីឲ្យអ្នកដទៃចូលរួមព្រឹត្តិការណ៍អង្គរសង្គ្រាមមហោស្រពវប្បធម៌យុវជនអន្តរជាតិសុខជំនីឬក៏កម្មវិធីដទៃធនាគារជាវ័យឲ្យដែលសហភាពសហព័ន្ធយុវជនកម្ពុជានិងយុវជនដទៃតែទៀតបានកំពុងតែធ្វើហើយកន្លងមកបញ្ហានេះអាចគឺតថាទៀតគឺយើងតែងតែរៀបចំជូនអ្នកដទៃយើងជួបរៀបចំដើម្បីឲ្យប្រជាពលរដ្ឋខ្មែរបានចូលរួមដែរយើងរៀបចំព្រឹត្តិការណ៍ដើម្បីឲ្យយុវជនដែលមានទឹកចិត្តចង់ចូលរួមចង់លះបង់ជូនទៅដល់សង្គមវិញឲ្យចូលរួមទៅណាប៉ុន្តែនៅពេលមកថ្ងៃនេះគឺជាការរៀបចំមួយគឺដើម្បីសម្រាប់ជំនួសឯងបានវាអត់អារម្មណ៍គ្មានអ្វីដែលអាចធ្វើបានអត់ដឹងថាត្រៀមខ្លួនយ៉ាងណាអត់ត្រៀមអារម្មណ៍យ៉ាងណាចេញមកគេប្រាប់ថាបរោះប្រាប់ថាមកទៅដល់លើកមើលហើយយូរទៅដល់ចេញពីរៀនអស់នឹងបាត់ហើយប៉ុន្តែតើអង្គនេះមិនគិតខាងបងសារព័ត៌មានបានជួយស្គាល់ថាចំពោះខ្ញុំ UCC Spice នេះគឺបានអត្ថន័យយ៉ាងណាចំពោះខ្ញុំមានមោទនភាពយ៉ាងណាខ្ញុំថាពេលនេះទីក្រុងម៉ានីឡាខ្ញុំបាននិយាយថា UCC Spice នេះគឺជាមោទនភាពមួយរបស់ប្រជាជនកម្ពុជាក៏ប៉ុន្តែមិនមែនការទទួលស្គាល់នៃអ្វីមួយដែលមិនមែនចេញមកពីការណាត់មិនចេញមកពីការខំប្រឹងប្រែងទេគឺ UCC Spice គឺជាការទទួលស្គាល់នៃការហត់លើកនៃការខំប្រឹងប្រែងនៃការលះបង់នៃការមានឆន្ទៈហើយជឿជាក់លើបុព្វហេតុរបស់យើងក្នុងការរៀបចំព្រឹត្តិការណ៍ដែលថាកិច្ចការសង្គមមនុស្សធម៌ឬក៏កិច្ចការណាដែលពាក់ព័ន្ធនឹងការលើកតម្កើងលើកស្ទួយឡើងវិញនៃវប្បធម៌និងអរិយធម៌របស់ប្រជាជនកម្ពុជាខ្មែរនិងប្រទេសជប៉ុនអស់ប្រជាជនកម្ពុជាខ្មែរនេះគឺជាការទទួលស្គាល់មួយដែលជាមោទនភាពដែលចេញពីការខំប្រឹងប្រែងហើយនឹងការលះបង់ហើយជាការទទួលស្គាល់ដល់ប្រជាជនកម្ពុជាយើងប៉ុន្តែមិញនេះកន្លងមកដល់រាជធានីភ្នំពេញវិញអាចចុះពីរៀបអស់ដោយសារឃើញបងប្អូនប្រជាពលរដ្ឋហើយនៅពូដែលគាត់រត់កង់3
នៅពុកបានមានបងប្អូននៅតាមផ្លូវដូចជាបងប្អូនសិក្សាសិស្សនឹងមកចិត្តស្មារតីយើងជួយខ្មែរយើងអត់មានមកមានទីនេះគូផ្សំទៅនឹងទីមកបងប្អូនដាក់មកតែរងមកបានដាក់បាននឹងទីដាក់បញ្ញាដំណាងរៀបអស់ដែលមាននៅទីនេះមកអូចូលរួមអស់សាប់អស់នៃអ្វីដែលជាពីបងប្អូន VCC មិនមែនជាពួកខ្ញុំទេក៏តែគឺ VCC ស្មារតីបានឲ្យអត្ថន័យថ្ងៃទៀតចំពោះខ្ញុំគឺជាការមកប្រមូលក្រុមរួមរួមជាមហាគ្រូសាសនាហើយអរគុណបងប្អូនអស់ទៅទៅតាមវីដេអូនេះមកថាមានណាស់ដែលខ្ញុំចង់បានតាមនេះថា VCC ស្មារតីមិនមែនរបស់ខ្ញុំទេហើយគំនូររបស់ខ្ញុំក្នុងលក្ខណៈថាគុំនេះហើយចំពោះបងប្អូនដែលជាយុវជនយុវនារីនៅប្រទេសជាតិកម្ពុជាយុវជនដែលជាសសរគ្រោះនៅប្រទេសជាតិកម្ពុជាបងប្អូនរបស់ដែលជាអនាគតអ្នកដឹកនាំនៅប្រទេសជាតិកម្ពុជាបើខ្ញុំមកសិនឡើងខ្ញុំអាចទៅលើឆាកអន្តរជាតិអាចទទួលនៅពានរង្វាន់នេះតំណាងឲ្យប្រទេសជាតិកម្ពុជាបានពួកបងប្អូនទាំងអស់ក៏អាចធ្វើបានដូចគ្នាត្រូវជឿជាក់លើខ្លួនឯងត្រូវខំប្រឹងប្រែងបើត្រឹមតែជឿជាក់លើសមត្ថភាពរបស់ខ្លួនឯងទេត្រូវជឿជាក់លើប្រជាជនកម្ពុជារបស់យើងបើសិនជាយើងខ្លួនឯងមិនមានមោទនភាពបើសិនជាយើងខ្លួនឯងមិនមានមោទនភាពហើយមិនមានការជឿជាក់ចំពោះជោគវាសនារបស់ប្រជាជាតិយើងតើមានអ្នកណាទេអាចជួយរួមបានមានពីណាគេអាចគោរពមានពីណាគេអាចឲ្យសិទ្ធិមានពីណាគេប្រទេសណាប្រទេសអាចឲ្យការធ្វើការងារដោយស្មារតីស្មារតីឲ្យយើងបានមានតែយើងខ្លួនឯងទេដែលត្រូវខំប្រឹងប្រែងចេញពីឱកាសដែលមានត្រៀមខ្លួនបន្ថែមទៀតដើម្បីយើងតំណាងប្រជាជនកម្ពុជាយើងបានហើយនេះហើយជាអត្ថន័យនៃវិស័យសិក្សាប៉ុន្តែខ្ញុំសូមបញ្ជាក់ណាថាពីរង្វាន់ទាំងអស់ដែលមាននៅក្នុងនេះគួបផ្សំនឹងវិស័យសិក្សាខ្ញុំសូមជឿឱកាសនេះសូមថ្លែងអំណរដល់ថ្នាក់អង្គដល់រាជរដ្ឋាភិបាលកម្ពុជាដល់អង្គភូមិអស់ដែលផ្ដល់ឱកាសដល់យុវជនកម្ពុជាហើយអ្វីដែលផ្ដល់ឱកាសដល់សហគមន៍សហព័ន្ធយុវជនកម្ពុជាប៉ុន្តែផ្ដល់ឱកាសឲ្យការរឹងកាយរឿងកម្ពុជាកាត់បាត់រងកម្ពុជានិងយុវជនដទៃទៀតក្នុងការចូលរួមមានឱកាសក្នុងការចូលរួមផ្ដល់ទៅវិញទៅដល់ប្រជាជនកម្ពុជាទៅដល់សង្គមជាតិទៅដល់ប្រជាជនយើងខ្ញុំគិតថានេះគឺជាកត្តាហើយពានរង្វាន់ដែលយើងមាននៅដល់ថ្ងៃនេះគឺ Asian People's Award Guinness World Record ពានរង្វាន់បំបីឯកតកម្មជាតិ VCC Prize ទាំងអស់នេះគឺខ្ញុំមិនអាចទទួលបានខ្លួនឯងទេគឺទាំងអស់នេះវាចេញមកពីការគូផ្សំគ្នាចូលរួមទាំងអស់គ្នាហើយមិនដែលបានដើរជាខ្មែរតែមួយយើងមានហើយក្នុងគ្រាកាលនេះក្នុងលក្ខណៈខ្ញុំជាយុវជនខ្មែរមួយរូបខ្ញុំសូមថ្លែងអំណរគុណឲ្យស្មោះត្រង់ចំពោះការចូលរួមកន្លងមកនៃការខលឱកាសទាំងរីរដ្ឋាភិបាលកម្ពុជាទៅថ្នាក់ដឹកនាំចំពោះមីងបងប្រុសផងស្រីដែលសិទ្ធិបត្តិសិទ្ធិការបងបងដែលជាទីកោនៃការរីនៅក្នុងទូម៉ាយ៉ននៅក្នុងទូមកទីឯទៀតសូមថ្លែងអំណរគុណដល់លោកគ្រូអ្នកគ្រូនៃស្ថាប័នវិទ្យាល័យចិត្តសិល្បៈនិងអង្គការទទួលខុសត្រូវដែលបានជួយកងកម្លាំងអាវុធលោកពូមីបងប្អូនបងស្រីទាំងអស់ពុកម៉ែមានមីបងប្អូនប្រជាពលរដ្ឋខ្មែរដែលបានគ្រប់គ្រងឲ្យជួយជាលើអ្វីដែលសហភាពសហព័ន្ធយុវជនកម្ពុជាហើយការធ្វើរបស់នេះគឺវាចេញមកពីការចូលរួមចំណែករបស់យុវជនយើងរួមគ្នាអ្វីដែលការសំខាន់គេនេះហើយខ្ញុំសង្ឃឹមថាទៅបន្តនៅឆ្នាំនេះទៀតយើងនឹងបង្កើនឲ្យបានច្រើនទៀតឲ្យច្រើនអ្វីដែលបងពីនេះទីកោទីការនេះបានដល់ឆ្នាំនេះតែយើងជាតិកម្ពុជាមានមោទនភាពក្នុងការអ្វីដែលបានខំប្រឹងប្រែងលះបង់ជូនដល់សង្គមជាតិរបស់យើងនេះជាបងដែលបានទទួលបានទៅខែសាស្ត្រក្នុងអនាគតបងប្អូនកាត់មកមកគ្រប់គ្នាចូលរួមចំណែកលះបង់ជារៀងរាល់សប្តាហ៍ហើយនៅការងារទៅផ្សេងទៀតក្នុងការធ្វើទៅវិញចូលរួមរំលឹកដាក់ជូនហើយនឹងចូលរួមកិច្ចការសង្គមដើម្បីជួយយ៉ាងណា
ចូលរួមជាវិទ្យាអានេះគឺជាការខំប្រឹងប្រែងរបស់អូត្រូវចង់ចាស់មានពីណាមករិះគន់អ្វីដែលពួកបងប្អូនឬក៏អាចគិតទៀនអ្វីដែលពួកបងប្អូនកំពុងតែធ្វើកន្លងមកកំពុងតែធ្វើនឹងធ្វើទៅអនាគតទៅអ្នកដែលគិតទៀនសិតតែអ្នកដែលមិនបានធ្វើហើយចំពោះសមាជិកក្រុមគ្រួសារសហភាពសហព័ន្ធយុវជនកម្ពុជាយើងតែយើងបន្តការងារពីសមាគមយុវជនកម្ពុជាដែលយើងបន្តពីការងាររបស់សមាគមសមាគមសាមគ្គីសមាគមសាមគ្គីសមាគមយុវជនសាមគ្គីសកម្ពុជាគឺយើងបន្តហើយសូមឲ្យក្រុមគ្រួសារយើងលើកឃើញចងចាស់ដែលកម្ពុជានៅខាងមុខនេះយើងនឹងប្រពៃពួកទី37នៃការងាររបស់យើងបើយើងគ្មានថ្នាក់ដឹកនាំពីជំនាន់មុនក៏យើងគ្មានឱកាសនៅក្នុងការងារដែរបើសិនជាគ្មានការលះបង់របស់ពួកគាត់មានការខំប្រឹងប្រែងក៏យើងគ្មានឱកាសមកដល់សពថ្ងៃអានេះគឺយើងត្រូវចងចាំហើយទាំងកាត់បាត់ហោទាំងសហភាពសហព័ន្ធយុវជនកម្ពុជាទាំងកាយរដ្ឋជាតិកម្ពុជានិងយុវជនដទៃថែមទៀតបើយើងអត់ដោះចេញនៅឯកស្ថានដែលយើងពាក់មួយគឺយើងជាយុវជនខ្មែរយើងជាយុវជនដែលជាសសរទ្រូងនៃប្រជាជាតិកម្ពុជាយើងជាយុវជនកំពុងតែរៀនខ្លួនធ្វើជាថ្នាក់ដឹកនាំហើយទទួលខុសត្រូវចំពោះជោគវាសនារបស់ប្រជាជាតិអ្វីដែលហើយភាពជាទូទៅត្រូវនៅភាពនៃថ្នាក់ដឹកនាំគឺយល់ដឹងច្បាស់ថាកិច្ចការងារសង្គមយ៉ាងណាដាក់អ្វីដែលជាផលប្រយោជន៍អ្វីដែលជាការទុកលំបាកអ្វីដែលជាការខំប្រឹងប្រែងយ៉ាងដល់ជូនដល់ប្រជាពលរដ្ឋនោះទេអ្វីដែលបងប្អូនកំពុងតែធ្វើមិនមែនត្រឹមតែជាការងារមនុស្សស្គាល់ទេមិនមែនត្រឹមតែជាការងារស្ម័គ្រចិត្តទេក៏ប៉ុន្តែយើងកំពុងតែត្រៀមខ្លួនសិក្សាដើម្បីចែករំលែកហើយជាមូលដ្ឋានចរិតនៃភាពដឹកនាំគឺមានភាពទទួលខុសត្រូវហើយអាចចេះយល់ចិត្តហើយនឹងគោរពជូនដល់អ្នកដទៃហើយជាថ្មីមកទៀតគឺបានចាស់បើយើងជាប្រជាជនកម្ពុជាយុវជនទាំងអស់មានមោទនភាពជាតិចុះមោទនភាពវាមានកត្តាអ្វីខ្លះថ្ងៃមុននៅកត្តានៃរបស់ភាសាបរទេសដែលពីមុនក្នុងវិញមានអូនស្រីម្នាក់គាត់យកខ្ញុំចុងក្រោយខ្ញុំសូមនិយាយជាភាសាអង់គ្លេសភាសាគាត់គឺជាភាសាអង់គ្លេសខ្ញុំសូមថាសាកល្បងឲ្យការបកស្រាយគាត់សួរថា Cambodian value what is Cambodian value today តើអ្វីដែលជាការផ្សារភ្ជាប់អ្វីទៅដែលជាបង្ហាញថាជាអត្តសញ្ញាណខ្មែរខ្ញុំបានប្រាប់ទៅបងស្រីវិញថាខ្ញុំឆ្លើយអត់ចេញគ្មានចម្លើយណាអាចឆ្លើយនឹងជំនួសបានទេក៏ប៉ុន្តែវាជាចម្លើយមួយដែលយើងម្នាក់ចេញពីក្នុងចិត្តចេញពីបេះដូងរបស់យើងត្រូវឆ្លើយអត់មានពីណាអាចឆ្លើយជាមួយយើងបានអត់មានពីណាអាចមកប្រាប់យើងថាតើយើងគួរទឹកឬក៏យើងមានមោទនភាពចំពោះជាតិយ៉ាងណាទេក៏ប៉ុន្តែវាត្រូវការយើងម្នាក់ត្រូវចោទខ្លួនដែរថាហេតុអ្វីបានយើងមានមោទនភាពជាតិហេតុអ្វីយើងមោទនភាពបានខ្លាយទៅជាគូខ្មែរហើយបើសិនអាចចំណងតបានពីពួកបងប្អូននៅទីនេះហើយកន្លងមកក៏បានឃើញទៅហើយខ្ញុំសូមថាឲ្យពិចារណាហើយបើសិនជាអាចមកពីថ្ងៃនេះទៅពេលណាគោរពគុណជាតិនិមន្តម្ដងសូមឲ្យបងប្អូនមិនម៉ាក់គោរពមើលទៅដល់គុណជាតិនៃប្រជាជាតិកម្ពុជាហើយមិនត្រឹមតែជ្រាបឬក៏ចូលរួមបន្តិចប៉ុន្តែសាងព្រោះចិត្តឆន្ទៈនៅជាមួយទង់ជាតិនៃប្រជាជាតិកម្ពុជានេះគឺវិចេញគឺមកពីលោកទង់ជាតិដែលយើងកំពុងតែហៅនៅខាងនេះមោទនភាពជាតិវិចេញមកពីចំណុចនេះគោរពទង់ជាតិដល់តម្លៃ
ហើយបើសិនជាយើងអាចមានមោទនភាពជាតិមិនត្រឹមតែជាការនិយាយមិនត្រឹមតែជាពាក្យពេចន៍ក៏ប៉ុន្តែវាចេញមកពីបេះដូងវាចេញមកពីឆន្ទៈវាចេញមកពីការទទួលស្គាល់ទូវ័យប្រជាជាតិអាចកម្ពុជាមិនបានជឿនលឿនដោយប្រទេសមួយចំនួននៅជិតខាងនេះដោយក៏វាជាប្រទេសប្រជាជាតិអាចកម្ពុជានៃយើងដែរអ្វីមិនចាប់ដើមយើងបានត្រៀមអស់នោះហើយខ្ញុំមិនមានសារអ្វីជូនបងប្អូនទេសារទាំងអស់វាសរសេរនៅក្នុងបទពុទ្ធសាសនាខ្មែរចំពោះខ្ញុំសារនៃពុទ្ធសាសនាខ្មែរវាគ្រប់លំដាប់គ្រប់គ្រាន់ក្នុងការជួបពួកយុវជនជំនាន់បច្ចុប្បន្នក៏ដូចជាយុវជនជំនាន់ក្រោយក៏ដូចជាប្រជាពលរដ្ឋខ្មែរជំនាន់ទៅបានចង់ចាក់ជានេះខំប្រឹងប្រែងណាស់ទេតាមចិត្តហើយយើងត្រូវជឿជាក់លើប្រជាជាតិកម្ពុជានេះអ្វីដែលយើងបានទទួលនៅក្នុងថ្ងៃនេះគឺអ្វីដែលខ្ញុំបាន